ជំរាបសួរមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មានមតិយោបល់ខ្លះទៅលើបញ្ហាការរៀនសូត្ររបស់បងប្អូនក៏ដូចជាបងបងមួយចំនួនដែលកំពុងតែបន្តការសិក្សានៅមហាវិទ្យាល័យខ្ញុំមើលឃើញថាការសិក្សារបស់បងប្អូនមួយចំនួនគាត់តែងតែខមមិនសួរខ្ញុំថារៀនរបៀបនេះត្រូវអត់ឬរៀនរបៀបនោះត្រូវអត់អញ្ចឹងខ្ញុំក៏មិនមែនជាអ្នកជំនាញឯដែរគ្រាន់តែក្នុងនាមជាអ្នកធ្លាប់បានដើរមុនណាបាទអញ្ចឹងខ្ញុំអាចជាមានមតិយោបល់ខ្លះដើម្បីបង្ហាញទៅអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាយកទៅពិចារណាហើយបើសិនជាបងប្អូនគិតថាគ្រប់គ្រងឬមិនក៏មិនគ្រប់គ្រងក៏មិនជាបញ្ហាឯដែរសម្រាប់ខ្ញុំខ្ញុំមិនខឹងឬក៏មិនអន់ចិត្តអីទេព្រោះអីខ្ញុំដឹងថាខ្ញុំក៏មិនមែនជាអ្នកជំនាញដែរគ្រាន់តែជាទស្សនៈមួយដើម្បីជួយបើកផ្នត់គំនិតទៅដល់បងប្អូនក៏ដូចជាបងបងចំនួនក្រោយដែលគាត់ទៅតែចូលសាកលវិទ្យាល័យណាបាទបាទអញ្ចឹងយើងឃើញថាមានបងប្អូនមួយចំនួនគាត់ comment តែងតែសួរថាតើគាត់រៀនជំនាញហ្នឹងត្រឹមត្រូវដែរឬនៅបងហើយតើគួរតែរៀនជំនាញហ្នឹងអត់អាចចេះណាខ្ញុំគិតថាជំនាញអ្វីក៏វាល្អដែរគឺវាមានគុណសម្បត្តិរបស់វាឲ្យតែយើងគិតថាយើងអាចទៅចាប់យកវាបានហើយយើងមានចំណេះដឹងមួយពិតប្រាកដទៅលើជំនាញហ្នឹងតួយ៉ាងបើសិនជាបងប្អូនសួរខ្ញុំថាជំនាញហ្នឹងដែលបងប្អូនរៀនល្អអត់ដែលកំពុងរៀនហ្នឹងមិនថាជំនាញណាដែរឲ្យតែបងប្អូនកំពុងតែរៀនបងប្អូននឹងគិតថាល្អអត់ណោះហើយការសម្រេចចិត្តរបស់បងប្អូនត្រូវអត់ចំពោះការសម្រេចចិត្តត្រូវអត់ឬមិនត្រូវអត់គឺมันអាស្រ័យទៅលើជំនាញទេដូចខ្ញុំបាននិយាយដដែលគឺជំនាញល្អទាំងអស់គឺវាមានគុណសម្បត្តិរៀងៗខ្លួនព្រោះដែលគេបង្កើតជំនាញមកគឺមានតម្រូវការនៅលើទីផ្សារសង្គមហើយបានគេបង្កើតជំនាញមកគេមិនមែនចេះតែបង្កើតមកដើម្បីឲ្យយើងទៅរៀនហីអត់មានគុណសម្បត្តិអីមកលើយើងក៏គេមិនបង្កើតដែរក៏ប៉ុន្តែអាចេះបើសិនជាបងប្អូនសួរខ្លួនឯងបន្តិចយើងពិចារណានៅក្នុងខួរក្បាលរបស់យើងសួរថាតើយើងរៀនរាល់ថ្ងៃហ្នឹងយើងរៀនចេះអត់ជំនាញហ្នឹងបាទហើយយើងសប្បាយចិត្តនឹងរៀនវាដែរឬទេសប្បាយចិត្តអត់ឥឡូវខ្ញុំសួរបងប្អូនថានៅពេលឧទាហរណ៍បងប្អូនទៅរៀនជំនាញផ្នែកច្បាប់តើនៅពេលដែលបងប្អូនដល់ម៉ោងទៅរៀនបងប្អូនសប្បាយចិត្តនឹងរៀនវាដែរឬទេហើយនៅពេលដែលរៀនបងប្អូនចាប់យកបានដែរអត់បាទហើយបងប្អូនស្រឡាញ់តែមុខវិជ្ជាច្បាប់ហ្នឹងដែរទេបាទបើសិនជាបងប្អូនចូលចិត្តជំនាញច្បាប់ហ្នឹងឲ្យទៅដល់ម៉ោងច្បាប់ចង់ទៅរៀនសប្បាយឃើញគ្រូក៏សប្បាយឃើញសិស្សច្បាប់គឺចង់បានចំណេះដឹងហ្នឹងឃើញមកគឺចង់ចេះចង់ដឹងដើម្បីជាឈ្នន់ឲ្យយើងទៅចូលធ្វើការផ្សេងផ្សេងនៅថ្ងៃអនាគតអាហ្នឹងខ្ញុំគិតថាបងប្អូនកំពុងតែជ្រើសរើសជំនាញត្រូវហើយព្រោះបងប្អូនបានធ្វើទៅតាមសតិសម្បញ្ញៈធ្វើទៅតាមអ្វីដែលយើងចង់បានគឺបងប្អូនស្រឡាញ់ច្បាប់អញ្ចឹងបងប្អូនទៅរៀនច្បាប់គឺបងប្អូនសប្បាយនឹងទទួលយកវាណាក៏ប៉ុន្តែផ្ទុយទៅវិញឧទាហរណ៍បងប្អូនទៅរៀនច្បាប់មែនប៉ុន្តែជាប់ទៅដល់ម៉ោងច្បាប់អើយអញអាចដល់ម៉ោងទៀតអើយឃើញគ្រូនឹងមកអញដូចអត់ចង់ចូលរៀនសោះឲ្យតែឃើញសភោច្បាប់ក្រមព្រំប្រទានក្រមរដ្ឋភវេនីមកឃើញកាលណាឃើញឲ្យតែលើពាក្យច្បាប់គេពយល់ពាក្យច្បាប់ពាក្យបច្ចេកទេសអីមកគឺមានអារម្មណ៍ថាធុញទ្រាន់អាហ្នឹងគិតថាបងប្អូនកំពុងតែចាប់ជំនាញខុសតែបើសិនជាបងប្អូនសប្បាយនឹងរៀនហើយយើងថ្វាយបិទថាវាមិនចេះទាំងអស់ណាប៉ុន្តែយើងមានអារម្មណ៍ថាយល់យើងមានអារម្មណ៍ថាយល់អាហ្នឹងបានសក្តីថាយើងកំពុងតែជ្រើសជំនាញត្រូវហើយដល់ពេលដែលយើងរើសជំនាញត្រូវនៅអ្វីដែលយើងចង់បានអ្វីដែលយើងស្រឡាញ់នៅពេលដែលយើងរៀនចប់
ចំណេះដឹងហ្នឹងគឺវាមាននៅក្នុងខ្លួនយើងតែម្ដងគាត់ថាគេនិយាយមកយើងយល់ហ្មងថ្មីបាត់ឲ្យយើងចាំអត់អស់ទេបន្តដល់ពេលយើងពេលដែលគេនិយាយពីច្បាប់ពីអីមកគឺយើងដឹងថាអាហ្នឹងវាអញ្ចឹងអញ្ចឹងអាហ្នឹងវាអញ្ចឹងឃើញទេបាទអាហ្នឹងមានន័យថាគំនិតរបស់យើងយើងស្រឡាញ់ខាងហ្នឹងអញ្ចឹងបងប្អូនកំពុងតែជ្រើសរើសត្រូវតែខ្ញុំហាមមួយបើសិនជាបងប្អូនទៅរៀនហើយឃើញសភោខ្ជិលដល់ម៉ោងរៀនអត់ចង់ទៅរៀនទេស្អប់គ្រូនឹងឃើញមុខគ្រូច្បាប់ចង់តែតាំងចង់តែកិច្ចម៉ោងអាហ្នឹងបងប្អូនឆាប់ដូរជំនាញចេញទៅទឹកតែខាត់ឆ្នាំទី1ហ៎ឬក៏ឆ្នាំទីធំទី1ឆ្នាំទី2ហ៎ក៏វាមានជាបញ្ហាដែរព្រោះយើងដូរជំនាញគឺឆ្នាំមូលដ្ឋានគេនៅរក្សាទុកដែរគេមានឲ្យរៀនសាថ្មីដែរមិនអញ្ចឹងហ៎បាទឬក៏យ៉ាងម៉េចឥឡូវវាផ្លាស់ប្ដូរហ្នឹងដឹងទេប៉ណ្ណឹងជំនាន់ខ្ញុំអញ្ចឹងណាយើងចូលឆ្នាំទី2បើមិនតែយើងចង់ប្ដូរជំនាញយើងប្ដូរទៅឆ្នាំទី2ដដែលអត់ចូលឆ្នាំទី1វិញទេព្រោះយើងមានឆ្នាំមូលដ្ឋានគឺគេរៀនទូទៅកុំខ្លាចខាតណានៅពេលដែលយើងខ្លាចខាតហ្នឹងហើយយើងរៀនទាំងដែលយើងមិនចង់ហើយយើងអត់ចេះស្អីផងហើយមិនដឹងថាខ្លួនឯងធ្វើអីផងនៅថ្ងៃអនាគតយើងនឹងស្ដាយក្រោយអស់មួយជីវិតបាទហើយបើយើងខ្ជិលនឹងការរៀនបងឲ្យតែការរៀនខ្ញុំខ្ជិលនឹងអស់អាហ្នឹងខ្ញុំមានជាយោបល់មួយទៅវិញណាហើយបងប្អូនចាំតាមដាននៅវីដេអូក្រោយទៅខ្ញុំនឹងបង្ហាញថាតើបើសិនជាខ្ជិលរៀននៅសកលរៀនជំនាញច្បាប់គ្រប់គ្រងអីខ្ជិលទាំងអស់ទានាគីអីខ្ជិលទាំងអស់គួរតែធ្វើម៉េចបងបើសិនជាខ្ញុំអញ្ចឹងព្រោះចិត្តខ្ញុំវាអញ្ចឹងអាហ្នឹងបងប្អូនចាំតាមដានវីដេអូមួយទៀតដោយសារវីដេអូនេះរៀងវែងតែអញ្ចឹងខ្ញុំនឹងមានការបំផាត់ផងបន្តិចអញ្ចឹងសូមអធិស្ឋានខ្ញុំធ្វើជា2វីដេអូបាទអរគុណច្រើនចំពោះការ comment ឬក៏ការផ្ដល់ជាមតិយោបល់ឬការអីបងអាច comment សួរបានដើម្បីរិះគន់ដើម្បីស្ថាបនាកែតម្រូវគ្នាអញ្ចឹងបាទខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាហើយចង់ចែករំលែកនៅគំនិតមិនមែនជាចំណេះដឹងទេគឺជាគំនិតណាអញ្ចឹងខ្ញុំមិនមែនជាអ្នកចេះដឹងទេគ្រាន់តែខ្ញុំមានគំនិតដើម្បីបង្ហាញផ្លូវអ្នកទាំងអស់គ្នាដែលជាបងប្អូនចំនួនក្រោយឲ្យបានឲ្យមានការគិតពិចារណាក្នុងការរៀនសូត្រតើយើងគួរតែបន្តឬក៏យើងជ្រើសជំនាញអីហើយត្រូវឬក៏ខុសបាទសូមអរគុណសូមជម្រាបលាបាទ